learningphrases.com. More information in the video description. Suosday. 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 Suosday nea teang o khnie. Suosday nea teang o khnie. Suosday nea teang o khnie. Arun suosday. Arun suosday. Arun suosday. Khan chuop khnia yu hoy. Khan chuop khnia yu hoy. Khan chuop khnia yu hoy. Khnyom rik riey na dai ban chuop neak. Khnyom rik riey na dai ban chuop neak. Khnyom rik riey na dai ban chuop neak. Chuop khnia pel kraoy. Chuop khnia pel kraoy. Chuop khnia pel kraoy. Chuop khnia chap chap. Chuop khnia chap chap. Chuop khnia chap chap. Lia san hoy. Lia san hoy. Lia san hoy. Thngai sae chuop khnia. Thngai sae chuop khnia. Thngai sae chuop khnia. Okon. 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 Khnyom chol chat neak. Khnyom chol chat neak. Khnyom chol chat neak. Neak pat chea complain na. Neak pat chea complain na.
អ្នកពិតជាកំប្លែងណាស់អ្នកអស្ចារ្យណាស់អ្នកអស្ចារ្យណាស់អ្នកអស្ចារ្យណាស់អ្នកស្រស់ស្អាតណាស់អ្នកស្រស់ស្អាតណាស់អ្នកស្រស់ស្អាតណាស់អ្នកសង្ហាណាស់អ្នកសង្ហាណាស់អ្នកសង្ហាណាស់តើអ្នកស្រឡាញ់ខ្ញុំទេតើអ្នកស្រឡាញ់ខ្ញុំទេតើអ្នកស្រឡាញ់ខ្ញុំទេខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់ខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់ខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់ខ្ញុំមិនស្រឡាញ់អ្នកទេខ្ញុំមិនស្រឡាញ់អ្នកទេខ្ញុំមិនស្រឡាញ់អ្នកទេខ្ញុំនឹកអ្នកខ្លាំងណាស់ខ្ញុំនឹកអ្នកខ្លាំងណាស់ខ្ញុំនឹកអ្នកខ្លាំងណាស់ខ្ញុំសូមអោបមួយខ្ញុំសូមអោបមួយខ្ញុំសូមអោបមួយតើអ្នកឈ្មោះអ្វី?តើអ្នកឈ្មោះអ្វី?តើអ្នកឈ្មោះអ្វី?ខ្ញុំឈ្មោះខ្ញុំឈ្មោះខ្ញុំឈ្មោះតើអ្នកជានរណាតើអ្នកជានរណាតើអ្នកជានរណាខ្ញុំគឺជាសិស្សខ្ញុំគឺជាសិស្សខ
ខ្ញុំគឺជាសិស្ស ខ្ញុំធ្វើការនៅក្នុងមន្ទីរពេទ្យ ខ្ញុំធ្វើការនៅក្នុងមន្ទីរពេទ្យខ្ញុំធ្វើការនៅក្នុងមន្ទីរពេទ្យតើអ្នកមកពីប្រទេសណាតើអ្នកមកពីប្រទេសណាតើអ្នកមកពីប្រទេសណាខ្ញុំជាជនជាតិអាល្លឺម៉ង់ខ្ញុំជាជនជាតិអាល្លឺម៉ង់ខ្ញុំជាជនជាតិអាល្លឺម៉ង់ខ្ញុំជាជនជាតិអេស្ប៉ាញខ្ញុំជាជនជាតិអេស្ប៉ាញខ្ញុំជាជនជាតិអេស្ប៉ាញខ្ញុំជាជនជាតិមិចស៊ីកូខ្ញុំជាជនជាតិមិចស៊ីកូខ្ញុំជាជនជាតិមិចស៊ីកូខ្ញុំជាជនជាតិបារាំងខ្ញុំជាជនជាតិបារាំងខ្ញុំជាជនជាតិបារាំងតើអ្នកអាយុប៉ុន្មានហើយតើអ្នកអាយុប៉ុន្មានហើយតើអ្នកអាយុប៉ុន្មានហើយខ្ញុំមានអាយុ25ឆ្នាំខ្ញុំមានអាយុ25ឆ្នាំខ្ញុំមានអាយុ25ឆ្នាំតើម៉ោងប៉ុន្មានហើយតើម៉ោងប៉ុន្មានហើយតើម៉ោងប៉ុន្មានហើយម៉ោង4រសៀលម៉ោង4រសៀលម៉ោង4រសៀលថ្ងៃនេះខ្ញុំគ្មានពេលសម្រាប់ថ្ងៃនេះខ្ញុំគ្មានពេលសម្រាប់ថ្ងៃនេះខ្ញុំគ្មានពេលសម្រាប់
Ngày sẽ cứ chết ngay cầm nát rồi bọc nhóm. Ngày sẽ cứ chết ngay cầm nát rồi bọc nhóm. Ngày sẽ cứ chết ngay cầm nát rồi bọc nhóm. Nam ní nhóm mình trắng para rộp khuôp cầm nát rồi bọc nhóm tê. Nam ní nhóm mình trắng para rộp khuôp cầm nát rồi bọc nhóm tê. Nam ní nhóm mình trắng para rộp khuôp cầm nát rồi bọc nhóm tê. Rịt rịt ngay cầm nợt. Rịt rịt ngay cầm nợt. Rịt rịt ngay cầm nợt. Rịt rịt ngay trong sạp đà. Rịt rịt ngay trong sạp đà. Rịt rịt ngay trong sạp đà. Rịt rịt khnông đầm ná cầm sàn. Rịt rịt khnông đầm ná cầm sàn. Rịt rịt khnông đầm ná cầm sàn. Ngày ní chìa ngày tì pram buôn khai cả nhà. Ngày ní chìa ngày tì pram buôn khai cả nhà. Ngày ní chìa ngày tì pram buôn khai cả nhà. Ta ngày ní chìa ngày ở vậy. Ta ngày ní chìa ngày ở vậy. Ta ngày ní chìa ngày ở vậy. Ngày ní cư chìa ngày ở kia. Ngày ní cư chìa ngày ở kia. Ngày ní cư chìa ngày ở kia. Ngày ní nhóm rồ vô nè. Ngày ní nhóm rồ vô nè. Ngày ní nhóm rồ vô nè. Ta nẹ ban phơ vậy nơi ngày ní. Ta nẹ ban phơ vậy nơi ngày ní. Ta nẹ ban phơ vậy nơi ngày ní. Ngày sẽ cứ ngày bột. Ngày sẽ cứ ngày bột. Ngày sẽ cứ ngày bột.
តើអ្នកនឹងធ្វើអ្វីនៅថ្ងៃស្អែក? តើអ្នកនឹងធ្វើអ្វីនៅថ្ងៃស្អែក? តើអ្នកនឹងធ្វើអ្វីនៅថ្ងៃស្អែក?តើអ្នកចង់ធ្វើអ្វីនៅថ្ងៃស្អែក?តើអ្នកចង់ធ្វើអ្វីនៅថ្ងៃស្អែក?តើអ្នកចង់ធ្វើអ្វីនៅថ្ងៃស្អែក?ថ្ងៃស្អែកខ្ញុំចង់ជួបប៉ាខ្ញុំ ថ្ងៃស្អែកខ្ញុំចង់ជួបប៉ាខ្ញុំថ្ងៃស្អែកខ្ញុំចង់ជួបប៉ាខ្ញុំតើអ្នកបានធ្វើអ្វីខ្លះកាលពីម្សិលមិញតើអ្នកបានធ្វើអ្វីខ្លះកាលពីម្សិលមិញតើអ្នកបានធ្វើអ្វីខ្លះកាលពីម្សិលមិញ?តើអ្នកអាចនិយាយយឺតជាងនេះបន្តិចបានទេ?តើអ្នកអាចនិយាយយឺតជាងនេះបន្តិចបានទេ?តើអ្នកអាចនិយាយយឺតជាងនេះបន្តិចបានទេ?តើអ្នកអាចនិយាយប្រយោគម្ដងទៀតបានទេ?តើអ្នកអាចនិយាយប្រយោគម្ដងទៀតបានទេ?តើអ្នកអាចនិយាយប្រយោគម្ដងទៀតបានទេ?តើអ្នកអាចនិយាយវាម្ដងទៀតបានទេ?តើអ្នកអាចនិយាយវាម្ដងទៀតបានទេ?តើអ្នកអាចនិយាយវាម្ដងទៀតបានទេ?តើអ្នកអាចសរសេរវាបានទេ?តើអ្នកអាចសរសេរវាបានទេ?តើអ្នកអាចសរសេរវាបានទេ?តើអ្នកអាចប្រកបពាក្យបានទេ?តើអ្នកអាចប្រកបពាក្យបានទេ?តើអ្នកអាចប្រកបពាក្យបានទេ?តើអ្នកអាចពន្យល់ថាពាក្យនេះមានន័យដូចម្តេច?តើអ្នកអាចពន្យល់ថាពាក្យនេះមានន័យដូចម្តេច?តើអ្នកអាចពន្យល់ថាពាក្យនេះមានន័យដូចម្តេច?
ខ្ញុំស្ដាប់អត់ឮ ខ្ញុំស្ដាប់អត់ឮ ខ្ញុំស្ដាប់អត់ឮតើមានន័យដូចម្ដេច?តើមានន័យដូចម្ដេច?តើមានន័យដូចម្ដេច?ខ្ញុំមិនយល់ទេខ្ញុំមិនយល់ទេខ្ញុំមិនយល់ទេខ្ញុំមិនយល់ពីការនិយាយនេះទេខ្ញុំមិនយល់ពីការនិយាយនេះទេខ្ញុំមិនយល់ពីការនិយាយនេះទេតើអ្នកសុខសប្បាយទេតើអ្នកសុខសប្បាយទេតើអ្នកសុខសប្បាយទេខ្ញុំសុខសប្បាយជាទេខ្ញុំសុខសប្បាយជាទេខ្ញុំសុខសប្បាយជាទេខ្ញុំរីករាយណាស់ខ្ញុំរីករាយណាស់ខ្ញុំរីករាយណាស់ខ្ញុំហត់ណាស់ខ្ញុំហត់ណាស់ខ្ញុំហត់ណាស់ខ្ញុំពិបាកចិត្តណាស់ខ្ញុំពិបាកចិត្តណាស់ខ្ញុំពិបាកចិត្តណាស់ខ្ញុំព្រួយបារម្ភខ្លាំងណាស់ខ្ញុំព្រួយបារម្ភខ្លាំងណាស់ខ្ញុំព្រួយបារម្ភខ្លាំងណាស់ខ្ញុំផ្ដាសាយខ្ញុំផ្ដាសាយខ្ញុំផ្ដាសាយខ្ញុំមិនស្រួលខ្លួនទេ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 
ខ្ញុំមានការព្រួយបារម្ភច្រើន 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 កុំបារម្ភកុំបារម្ភកុំបារម្ភខ្ញុំស្រែកទឹកខ្ញុំស្រែកទឹកខ្ញុំស្រែកទឹកតើអ្នកចង់ផឹកអ្វី?តើអ្នកចង់ផឹកអ្វី?តើអ្នកចង់ផឹកអ្វី?ខ្ញុំចង់ផឹកទឹកខ្ញុំចង់ផឹកទឹកខ្ញុំចង់ផឹកទឹកតើអ្នកចូលចិត្តផឹកស្រាទេ?តើអ្នកចូលចិត្តផឹកស្រាទេ?តើអ្នកចូលចិត្តផឹកស្រាទេ?សូមកាហ្វេមួយកែវសូមកាហ្វេមួយកែវសូមកាហ្វេមួយកែវខ្ញុំចង់បានកាហ្វេមួយកែវខ្ញុំចង់បានកាហ្វេមួយកែវខ្ញុំចង់បានកាហ្វេមួយកែវតើអ្នកចូលចិត្តផឹកតែទេ?តើអ្នកចូលចិត្តផឹកតែទេ?តើអ្នកចូលចិត្តផឹកតែទេ?តើអ្នកចង់ផឹកតែឬទឹក?តើអ្នកចង់ផឹកតែឬទឹក?តើអ្នកចង់ផឹកតែឬទឹក?ខ្ញុំមិនស្រែកទឹកទេ។ខ្ញុំមិនស្រែកទឹកទេ។ខ្ញុំមិនស្រែកទឹកទេ។តើអ្នកចង់ញ៉ាំអ្វីនៅល្ងាចនេះ?តើអ្នកចង់ញ៉ាំអ្វីនៅល្ងាចនេះ?តើអ្នកចង់ញ៉ាំអ្វីនៅល្ងាចនេះ?
តើអ្នកបានញ៉ាំឆ្អែតទេ? តើអ្នកបានញ៉ាំឆ្អែតទេ? តើអ្នកបានញ៉ាំឆ្អែតទេ?ខ្ញុំឆ្អែតហើយ ចុះអ្នកវិញ?ខ្ញុំឆ្អែតហើយ ចុះអ្នកវិញ?ខ្ញុំឆ្អែតហើយ ចុះអ្នកវិញ?ខ្ញុំឃ្លាន ខ្ញុំឃ្លាន ខ្ញុំឃ្លាន ខ្ញុំចង់ញ៉ាំខ្ញុំចង់ញ៉ាំខ្ញុំចង់ញ៉ាំតើអ្នកចង់ញ៉ាំអ្វី?តើអ្នកចង់ញ៉ាំអ្វី?តើអ្នកចង់ញ៉ាំអ្វី?ខ្ញុំចង់ញ៉ាំសាឡាត់ខ្ញុំចង់ញ៉ាំសាឡាត់ខ្ញុំចង់ញ៉ាំសាឡាត់ខ្ញុំបានញ៉ាំរួចហើយខ្ញុំបានញ៉ាំរួចហើយខ្ញុំបានញ៉ាំរួចហើយខ្ញុំចង់ញ៉ាំគុយទាវខ្ញុំចង់ញ៉ាំគុយទាវខ្ញុំចង់ញ៉ាំគុយទាវខ្ញុំចង់ញ៉ាំស៊ុបខ្ញុំចង់ញ៉ាំស៊ុបខ្ញុំចង់ញ៉ាំស៊ុបខ្ញុំមិនឃ្លានទេខ្ញុំមិនឃ្លានទេខ្ញុំមិនឃ្លានទេតើអ្នកមានបញ្ជីមុខម្ហូបទេ?តើអ្នកមានបញ្ជីមុខម្ហូបទេ?តើអ្នកមានបញ្ជីមុខម្ហូបទេ?អ្នករត់តុកសូមយកបញ្ជីមុខម្ហូបមកឲ្យខ្ញុំអ្នករត់តុកសូមយកបញ្ជីមុខម្ហូបមកឲ្យខ្ញុំ
អ្នករត់តុកសូមយកបញ្ជីមុខម្ហូបមកឲ្យខ្ញុំអ្នករត់តុកសូមគិតលុយអ្នករត់តុកសូមគិតលុយអ្នករត់តុកសូមគិតលុយតើអ្នកណែនាំអ្វីតើអ្នកណែនាំអ្វីតើអ្នកណែនាំអ្វីសូមទំនាក់ទំនងជាមុនដើម្បីធ្វើការកក់ទុកសូមទំនាក់ទំនងជាមុនដើម្បីធ្វើការកក់ទុកសូមទំនាក់ទំនងជាមុនដើម្បីធ្វើការកក់ទុកតើអាកាសធាតុថ្ងៃនេះយ៉ាងម៉េចដែរតើអាកាសធាតុថ្ងៃនេះយ៉ាងម៉េចដែរតើអាកាសធាតុថ្ងៃនេះយ៉ាងម៉េចដែរតើថ្ងៃនេះមានភ្លៀងទេ?តើថ្ងៃនេះមានភ្លៀងទេ?តើថ្ងៃនេះមានភ្លៀងទេ?ថ្ងៃនេះវាក្តៅណាស់ថ្ងៃនេះវាក្តៅណាស់ថ្ងៃនេះវាក្តៅណាស់ថ្ងៃនេះមានព្រះអាទិត្យរះថ្ងៃនេះមានព្រះអាទិត្យរះថ្ងៃនេះមានព្រះអាទិត្យរះអាកាសធាតុល្អណាស់ថ្ងៃនេះអាកាសធាតុល្អណាស់ថ្ងៃនេះអាកាសធាតុល្អណាស់ថ្ងៃនេះតើអ្នកចង់ទិញអ្វី?តើអ្នកចង់ទិញអ្វី?តើអ្នកចង់ទិញអ្វី?ខ្ញុំចង់ទិញផែនទីទីក្រុងខ្ញុំចង់ទិញផែនទីទីក្រុងខ្ញុំចង់ទិញផែនទីទីក្រុងខ្ញុំចង់ទិញស្បែកជើងមួយគូខ្ញុំចង់ទិញស្បែកជើងមួយគូខ្ញុំចង់ទិញស្បែកជើងមួយគូ
Sôm bằng hai mùi ní một nhóm. Sôm bằng hai mùi ní một nhóm. Sôm bằng hai mùi ní một nhóm. Ta tàng ơ bần chô khnia miên đầm lấy bần mến. Ta tàng ơ bần chô khnia miên đầm lấy bần mến. Ta tàng ơ bần chô khnia miên đầm lấy bần mến. Via bất chìa thay nè. Via bất chìa thay nè. Via bất chìa thay nè. Thay bệnh hỏi. Thay bệnh hỏi. Thay bệnh hỏi. Nhóm mình miên lời tê. Nhóm mình miên lời tê. Nhóm mình miên lời tê. Nhóm bắt cả bộp lời. Nhóm bắt cả bộp lời. Nhóm bắt cả bộp lời. Nhóm chẳng bắt đầu lấy đô la tới chỉ lấy euro. Nhóm chẳng bắt đầu lấy đô la tới chỉ lấy euro. Nhóm chẳng bắt đầu lấy đô la tới chỉ lấy euro. Mà sao mình nhóm bắt đá xài. Mà sao mình nhóm bắt đá xài. Mà sao mình nhóm bắt đá xài. Nhóm kênh mình lụa. Nhóm kênh mình lụa. Nhóm kênh mình lụa. Nhóm bắt đặt sai hỏi cọ bên mùi bật. Nhóm bắt đặt sai hỏi cọ bên mùi bật. Nhóm bắt đặt sai hỏi cọ bên mùi bật. Nhóm cái đại khuôn 39°. Nhóm cái đại khuôn 39°. Nhóm cái đại khuôn 39°.
ខ្ញុំឈឺហើយខ្ញុំមិនស្រួលខ្លួន ខ្ញុំឈឺហើយខ្ញុំមិនស្រួលខ្លួន ខ្ញុំឈឺហើយខ្ញុំមិនស្រួលខ្លួនខ្ញុំឈឺក្បាលជាប្រចាំខ្ញុំឈឺក្បាលជាប្រចាំខ្ញុំឈឺក្បាលជាប្រចាំខ្ញុំឈឺពោះតើខ្ញុំគួរធ្វើដោយម្ដេច?ខ្ញុំឈឺពោះតើខ្ញុំគួរធ្វើដោយម្ដេច?ខ្ញុំឈឺពោះតើខ្ញុំគួរធ្វើដោយម្ដេច?ខ្ញុំសង្ឃឹមថាអ្នកឆាប់ជាខ្ញុំសង្ឃឹមថាអ្នកឆាប់ជាខ្ញុំសង្ឃឹមថាអ្នកឆាប់ជាស្បែករបស់ខ្ញុំគឺឆាប់ប្រតិកម្មខ្លាំងណាស់ស្បែករបស់ខ្ញុំគឺឆាប់ប្រតិកម្មខ្លាំងណាស់ស្បែករបស់ខ្ញុំគឺឆាប់ប្រតិកម្មខ្លាំងណាស់តើអ្នកមានអាឡែកហ្ស៊ីទៅនឹងអ្វីទេ?តើអ្នកមានអាឡែកហ្ស៊ីទៅនឹងអ្វីទេ?តើអ្នកមានអាឡែកហ្ស៊ីទៅនឹងអ្វីទេ?តើនោះជាអ្វី?តើនោះជាអ្វី?តើនោះជាអ្វី?តើនេះជានរណា?តើនេះជានរណា?តើនេះជានរណា?តើនរណាជាម្ចាស់ឆ្កែនេះ?តើនរណាជាម្ចាស់ឆ្កែនេះ?តើនរណាជាម្ចាស់ឆ្កែនេះ?តើអ្នកបានធ្វើអ្វី?តើអ្នកបានធ្វើអ្វី?តើអ្នកបានធ្វើអ្វី?តើអ្នកធ្វើការនៅឯណា?តើអ្នកធ្វើការនៅឯណា?
តើអ្នកធ្វើការនៅឯណា? អ្នកធ្វើការច្រើនពេក? អ្នកធ្វើការច្រើនពេក?អ្នកធ្វើការច្រើនពេក?តើអ្នកដឹងដោយរបៀបណា?តើអ្នកដឹងដោយរបៀបណា?តើអ្នកដឹងដោយរបៀបណា?តើអ្នកបានទៅណាកាលពីល្ងាចម្សិលមិញ?តើអ្នកបានទៅណាកាលពីល្ងាចម្សិលមិញ?តើអ្នកបានទៅណាកាលពីល្ងាចម្សិលមិញ?តើនរណាជាអ្នកនិពន្ធដែលអ្នកចូលចិត្ត?តើនរណាជាអ្នកនិពន្ធដែលអ្នកចូលចិត្ត?តើនរណាជាអ្នកនិពន្ធដែលអ្នកចូលចិត្ត?តើនរណាជាតារាសម្ដែងដែលអ្នកចូលចិត្ត?តើនរណាជាតារាសម្ដែងដែលអ្នកចូលចិត្ត?តើនរណាជាតារាសម្ដែងដែលអ្នកចូលចិត្ត?សូមអញ្ជើញចូលក្នុង សូមអញ្ជើញចូលក្នុង សូមអញ្ជើញចូលក្នុង សូមបិទទ្វារសូមបិទទ្វារសូមបិទទ្វារសូមអញ្ជើញអង្គុយចុះសូមអញ្ជើញអង្គុយចុះសូមអញ្ជើញអង្គុយចុះត្រជាក់ចិត្តត្រជាក់ចិត្តត្រជាក់ចិត្តសូមរក្សាភាពស្ងៀមស្ងាត់សូមរក្សាភាពស្ងៀមស្ងាត់សូមរក្សាភាពស្ងៀមស្ងាត់កុំនិយាយកុំនិយាយកុំនិយាយ
Som sdap. Som sdap. Som sdap. Som cùng thơ ở miền sầm lên rộng khàn khlăng. Som cùng thơ ở miền sầm lên rộng khàn khlăng. Som cùng thơ ở miền sầm lên rộng khàn khlăng. Chop yum. Chop yum. Chop yum. Head away ban chi nẹ sao. Head away ban chi nẹ sao. Hết vậy ban chỉ nẹ sao. Xôm rôn chăm khi nhóm bẩn tạch sân. Khi nhóm nâng tờ lọp một vinh khi nông bê bẩn tạch tiệt nì. Xôm rôn chăm khi nhóm bẩn tạch sân. Khi nhóm nâng tờ lọp một vinh khi nông bê bẩn tạch tiệt nì. Xôm rôn chăm khi nhóm bẩn tạch sân. Khi nhóm nâng tờ lọp một vinh khi nông bê bẩn tạch tiệt nì. Xôm xâm ra rồi dạ bê đắp nề tì. Xôm xâm ra rồi dạ bê đắp nề tì. Xôm xâm ra rồi dạ bê đắp nề tì. Ta tờ rôn phiệp dồn. Ta tờ rôn phiệp dồn. Ta tờ rôn phiệp dồn. Ham chú bà rầy. Ham chú bà rầy. Ham chú bà rầy. Ta tơ chì mùi khnìa. Ta tơ chì mùi khnìa. Ta tơ chì mùi khnìa. Xôm đa dứt bẩn tạch. Xôm đa dứt bẩn tạch. Xôm đa dứt bẩn tạch. Công chạc chia bê về lìa. Công chạc chia bê về lìa. Công chạc chia bê về lìa.
Som bat dan trai. Som bat dan trai. Som bat dan trai. Som bat tour sap dai robot ne. Som bat tour sap dai robot ne. Som bat tour sap dai robot ne. Ta pe na ne nang prokol pra robot khnyom veng. Ta pe na ne nang prokol pra robot khnyom veng. Ta pe na ne nang prokol pra robot khnyom veng. Khnyom mien kumnat muay. Khnyom mien kumnat muay. Khnyom mien kumnat muay. Ni chia kumnat lo na. Ni chia kumnat lo na. Ni chia kumnat lo na. Ni kư chia prathanabot do ku o chap aram. Ni kư chia prathanabot do ku o chap aram. Ni kư chia prathanabot do ku o chap aram. Ta avai chia matte robot ne. Ta avai chia matte robot ne. Ta avai chia matte robot ne. Khnyom chang dang pi tuasna robot ne. Khnyom chang dang pi tuasna robot ne. Khnyom chang dang pi tuasna robot ne. Khnyom mon yol pi avai da ne nyei te. Khnyom mon yol pi avai da ne nyei te. Khnyom mon yol pi avai da ne nyei te. Ta ne yol prom te. Ta ne yol prom te. Ta ne yol prom te. Khnyom kat tha khnyom mon ban thvo avai khos te. Khnyom kat tha khnyom mon ban thvo avai khos te. Khnyom kat tha khnyom mon ban thvo avai khos te. Nẹ trời hỏi.
អ្នកត្រូវហើយអ្នកត្រូវហើយវាពិតជាដូច្នោះវាពិតជាដូច្នោះវាពិតជាដូច្នោះខ្ញុំបានផ្ញើសារទៅអ្នកខ្ញុំបានផ្ញើសារទៅអ្នកខ្ញុំបានផ្ញើសារទៅអ្នកតើលេខទូរស័ព្ទរបស់អ្នកប៉ុន្មានតើលេខទូរស័ព្ទរបស់អ្នកប៉ុន្មានតើលេខទូរស័ព្ទរបស់អ្នកប៉ុន្មានទូរស័ព្ទដៃរបស់ខ្ញុំខូចទូរស័ព្ទដៃរបស់ខ្ញុំខូចទូរស័ព្ទដៃរបស់ខ្ញុំខូចតើមានអ្វីកើតឡើងតើមានអ្វីកើតឡើងតើមានអ្វីកើតឡើងតើអ្នកបានបាត់ទូរស័ព្ទរបស់អ្នកនៅឯណាតើអ្នកបានបាត់ទូរស័ព្ទរបស់អ្នកនៅឯណាតើអ្នកបានបាត់ទូរស័ព្ទរបស់អ្នកនៅឯណាថ្ងៃស្អែកខ្ញុំនឹងផ្ញើអ៊ីមែលទៅអ្នកថ្ងៃស្អែកខ្ញុំនឹងផ្ញើអ៊ីមែលទៅអ្នកថ្ងៃស្អែកខ្ញុំនឹងផ្ញើអ៊ីមែលទៅអ្នកខ្ញុំភ្លេចលេខសម្ងាត់របស់ខ្ញុំខ្ញុំភ្លេចលេខសម្ងាត់របស់ខ្ញុំខ្ញុំភ្លេចលេខសម្ងាត់របស់ខ្ញុំខ្ញុំភ្លេចឈ្មោះរបស់អ្នកខ្ញុំភ្លេចឈ្មោះរបស់អ្នកខ្ញុំភ្លេចឈ្មោះរបស់អ្នកអ្នកគឺជាមនុស្សល្ងីល្ងើអ្នកគឺជាមនុស្សល្ងីល្ងើអ្នកគឺជាមនុស្សល្ងីល្ងើហេតុអ្វីបានហ៊ាននិយាយដូច្នេះដាក់ខ្ញុំហេតុអ្វីបានហ៊ាននិយាយដូច្នេះដាក់ខ្ញុំហេតុអ្វីបានហ៊ាននិយាយដូច្នេះដាក់ខ្ញុំ
តើអ្នកត្រូវការជំនួយទេ?តើអ្នកត្រូវការជំនួយទេ?តើអ្នកត្រូវការជំនួយទេ?តើអ្នកអាចជួយខ្ញុំបានទេ?តើអ្នកអាចជួយខ្ញុំបានទេ?តើអ្នកអាចជួយខ្ញុំបានទេ?តើអ្នកអាចហៅឡានពេទ្យបានទេ?តើអ្នកអាចហៅឡានពេទ្យបានទេ?តើអ្នកអាចហៅឡានពេទ្យបានទេ?សូមទោសខ្ញុំមិនអាចជួយអ្នកបានទេ។សូមទោសខ្ញុំមិនអាចជួយអ្នកបានទេ។សូមទោសខ្ញុំមិនអាចជួយអ្នកបានទេ។តើមន្ទីរពេទ្យនៅឯណា?តើមន្ទីរពេទ្យនៅឯណា?តើមន្ទីរពេទ្យនៅឯណា?តើអ្នកកំពុងទៅណា?តើអ្នកកំពុងទៅណា?តើអ្នកកំពុងទៅណា?ខ្ញុំត្រូវត្រឡប់ទៅផ្ទះវិញឥឡូវនេះ។ខ្ញុំត្រូវត្រឡប់ទៅផ្ទះវិញឥឡូវនេះ។ខ្ញុំត្រូវត្រឡប់ទៅផ្ទះវិញឥឡូវនេះ។តើផ្លូវណាទៅប្រៃសណី?តើផ្លូវណាទៅប្រៃសណី?តើផ្លូវណាទៅប្រៃសណី?តើឱសថស្ថានដែលនៅជិតបំផុតនៅឯណា?តើឱសថស្ថានដែលនៅជិតបំផុតនៅឯណា?តើឱសថស្ថានដែលនៅជិតបំផុតនៅឯណា?តើមាននរណាអង្គុយនៅកៅអីនេះទេ?តើមាននរណាអង្គុយនៅកៅអីនេះទេ?តើមាននរណាអង្គុយនៅកៅអីនេះទេ?ខ្ញុំមានសំណួរមួយ។ខ្ញុំមានសំណួរមួយ។
ខ្ញុំមានសំណួរមួយ តើខ្ញុំអាចសួរសំណួរមួយបានទេ? តើខ្ញុំអាចសួរសំណួរមួយបានទេ?តើខ្ញុំអាចសួរសំណួរមួយបានទេ?ខ្ញុំមិនដឹងទេ ខ្ញុំមិនដឹងទេ ខ្ញុំមិនដឹងទេមិនអីទេមិនអីទេមិនអីទេសូមនិយាយម្ដងទៀតសូមនិយាយម្ដងទៀតសូមនិយាយម្ដងទៀតខ្ញុំសូមទោសដែលរំខានអ្នកសូមបន្តខ្ញុំសូមទោសដែលរំខានអ្នកសូមបន្តខ្ញុំសូមទោសដែលរំខានអ្នកសូមបន្តតើអ្នកបាននិយាយអ្វី? តើអ្នកបាននិយាយអ្វី? តើអ្នកបាននិយាយអ្វី?តើអ្នករៀបការហើយឬនៅ?តើអ្នករៀបការហើយឬនៅ? តើអ្នករៀបការហើយឬនៅ? តើអ្នកមានមិត្តស្រីទេ? តើអ្នកមានមិត្តស្រីទេ?តើអ្នកមានមិត្តស្រីទេ?តើអ្នកមានមិត្តប្រុសទេ?តើអ្នកមានមិត្តប្រុសទេ?តើអ្នកមានមិត្តប្រុសទេ?ខ្ញុំមានក្តីស្រមៃមួយខ្ញុំមានក្តីស្រមៃមួយខ្ញុំមានក្តីស្រមៃមួយការស្រមៃរបស់ខ្ញុំគឺធ្វើឲ្យពិភពលោកក្លាយជាកន្លែងប្រសើរជាងមុនការស្រមៃរបស់ខ្ញុំគឺធ្វើឲ្យពិភពលោកក្លាយជាកន្លែងប្រសើរជាងមុនក
ការស្រមៃរបស់ខ្ញុំគឺធ្វើឲ្យពិភពលោកក្លាយជាកន្លែងប្រសើរជាងមុន គូជាមខ្ញុំមួយគូជាមខ្ញុំមួយគូជាមខ្ញុំមួយតើអ្នកនៅឯណាតើអ្នកនៅឯណាតើអ្នកនៅឯណាខ្ញុំត្រូវទៅហើយខ្ញុំត្រូវទៅហើយខ្ញុំត្រូវទៅហើយកុំខ្វល់ពីអ្វីដែលអ្នកដតីនិយាយកុំខ្វល់ពីអ្វីដែលអ្នកដតីនិយាយកុំខ្វល់ពីអ្វីដែលអ្នកដតីនិយាយទោះបីអ្នកនិយាយអ្វីក៏ដោយក៏ខ្ញុំមិនខ្វល់ទោះបីអ្នកនិយាយអ្វីក៏ដោយក៏ខ្ញុំមិនខ្វល់ទោះបីអ្នកនិយាយអ្វីក៏ដោយក៏ខ្ញុំមិនខ្វល់ ពិតណាស់ខ្ញុំមិនអាចធ្វើអ្វីបានទេ ពិតណាស់ខ្ញុំមិនអាចធ្វើអ្វីបានទេពិតណាស់ខ្ញុំមិនអាចធ្វើអ្វីបានទេប្រយោគរបស់អ្នកខុសហើយប្រយោគរបស់អ្នកខុសហើយប្រយោគរបស់អ្នកខុសហើយខ្ញុំមានអារម្មណ៍សោកស្ដាយណាស់ខ្ញុំមានអារម្មណ៍សោកស្ដាយណាស់ខ្ញុំមានអារម្មណ៍សោកស្ដាយណាស់